នេះគឺជាម៉ូដអាវដែលបងប្អូនយើងគាត់និយមស្រឡាញ់និងពេញចិត្តច្រើនណាស់ហើយក៏ជាសំណូមពររបស់ប្អូនស្រីសៅឌីផងដែរចាឥឡូវយើងមកមើលពីរបៀបនៃការកាត់ម៉ូដកអាវមួយនេះទាំងអស់គ្នានេះគឺជាពុំអាវផ្ទាំងខាងមុខហើយនេះគឺជាពុំអាវផ្ទាំងខាងក្រោយហើយចំណែកกระดาษពណ៌បៃតងនេះគឺជាกระดาษសម្រាប់កាត់ពុំអាវស្មាខាងក្របស្មាខាងលើចាជាដំបូងយើងធ្វើការកាត់ម៉ូដអាវស្មាក្របខាងលើគឺកាត់ផ្ទាំងមុខមុនណាចាគឺនេះគឺផ្ទាំងមុខអញ្ចឹងយើងដកផ្ទាំងក្រោយរបស់យើងចេញចាគឺយើងធ្វើការដាក់ពុំអាវផ្ទាំងមុខរបស់យើងដាក់នៅលើกระดาษពណ៌បៃតងនេះដែលជាกระดาษសម្រាប់កាត់ម៉ូដអាវក្របស្មាពីលើបែបហ្នឹងមកបន្ទាប់មកយើងធ្វើការគូសបន្ទាត់ស្មារបស់យើងឲ្យត្រង់មួយមកចាគឺយើងគូរត់ត្រង់តាមបន្ទាត់ស្មាពុំអាវរបស់យើងត្រង់ទៅមុខគឺយើងក្រិតពីចុងស្មានេះទៅមុខចំនួន5សង់ទីម៉ែត្របន្ទាប់មកសម្រងដៃអាវគឺខ្ញុំយកត្រឹមបន្ទាត់នេះគឺបន្ទាត់សម្រងទ្រូងចាគឺយកត្រឹមហ្នឹងបន្ទាប់មកយើងវាស់ពីចំណុចមួយនេះទៅមុខ5សង់ទីម៉ែត្រចាត្រឹមហ្នឹងបន្ទាប់មកយើងធ្វើការគូសភ្ជាប់ពីចុងស្មានេះមកចំណុចមួយនេះបន្ទាប់មកកន្លែងកកនេះគឺយើងគូសរាប់តាមកតួអាវរបស់យើងមកកន្លែងនេះសម្រងខាងមុខនេះគឺខ្ញុំយកត្រឹមកលៈចង្កេះចាបន្ទាត់ចង្កេះរៀងត្រឹមហ្នឹងបន្ទាប់មកយើងធ្វើការគូសពីគល់កនេះចុះមកដល់បន្ទាត់ចង្កេះរបស់យើងចាគឺយើងគូសត្រង់តាមទម្រង់កអាវរបស់យើងមកបន្ទាប់មកយើងធ្វើការបើកពុំតួអាវរបស់យើងចេញមកហើយយើងគូសភ្ជាប់ពីចំណុចមួយនេះមកចំណុចមួយនេះចារួចរាល់សម្រាប់អាវក្របស្មាផ្ទាំងខាងមុខរបស់យើងគឺមានតែប៉ុណ្្នឹងទេបន្ទាប់ពីយើងធ្វើការគូសរួចរាល់ហើយយើងមកធ្វើការកាត់វាសម្រាប់ផ្ទាំងខាងមុខឥឡូវយើងមកមើលពីរបៀបកាត់អាវក្របស្មាផ្ទាំងខាងក្រោយវិញម្ដងចានេះគឺជាពុំអាវផ្ទាំងខាងក្រោយហើយនេះគឺជាក្រដាសសម្រាប់កាត់អាវក្របស្មាខាងលើរបស់យើងគឺផ្ទាំងខាងក្រោយសម្រាប់ផ្ទាំងខាងក្រោយគឺយើងដាក់ពុំរបស់យើងបែបហ្នឹងមកគឺខុសពីផ្ទាំងខាងមុខណាចាគឺយើងយកពុំរបស់យើងដាក់ឲ្យរាប់ស្មើនឹងបន្ទាត់មួយនេះហើយសម្រងដៃរបស់យើងដាក់ឲ្យត្រូវនឹងបន្ទាត់សម្រងទ្រូងរបស់យើងចាគឺដាក់ត្រឹមហ្នឹងមកបន្ទាប់មកយើងយកផ្ទាំងមុខអាវក្របស្មាផ្ទាំងមុខរបស់យើងមួយនេះចាយកមកដាក់ពីលើបែបនេះគឺគល់កនេះដាក់ឲ្យត្រូវនឹងគល់កផ្ទាំងក្រោយរបស់យើងបែបនេះបងប្អូនចានេះគឺជារបៀបនៃការកាត់អាវក្របស្មាផ្ទាំងក្រោយរបស់យើងគឺយើងដាក់អញ្ចឹងមកបន្ទាប់មកយើងធ្វើការកាត់តាមនឹងមកនេះកាត់ជុំវិញនេះមកគឺរួចរាល់ចាការកាត់កម្របស្មាអាវក្របស្មាខាងលើរបស់យើងគឺរួចរាល់ហើយបងប្អូនចានេះគឺផ្ទាំងមុខហ
ហើយនេះគឺជាផ្ទាំងខាងក្រោយរបស់យើងចាគឺមានទម្រង់បែបហ្នឹងចាបន្ទាប់មកយើងយកផ្ទាំងខាងមុខរបស់យើងហើយនឹងផ្ទាំងខាងក្រោយនេះយកមកបិទភ្ជាប់គ្នាមកចានេះគឺជាពុំគម្របស្មាខាងលើរបស់យើងចាគឺមានពីរផ្ទាំងបែបនេះចាសម្រាប់បងប្អូនដែលយករូតក្រោយបងប្អូនត្រូវទុកស្ទះរូតខាងក្រោយតែសម្រាប់ខ្ញុំបង្ហាញនេះខ្ញុំអត់ធ្វើការទុកស្ទះរូតទេគឺខ្ញុំធ្វើការបិទភ្ជាប់តែម្ដងគឺបានន័យថាអត់មានស្ទះរូតខាងក្រោយទេណាចាអញ្ចឹងបញ្ជាក់ឲ្យទៀតបងប្អូនដែលកាត់ធ្វើដាក់រូតខាងក្រោយបងប្អូនត្រូវទុកស្ទះរូតស្ទះអីថែមទៀតបងប្អូនណាខាងក្រោយណាតោះឥឡូវយើងចាប់ផ្ដើមធ្វើការដំឡើងម៉ូតក្របស្មារបស់យើងមកដំឡើងនៅលើតួខ្លួនអាវរបស់យើងចាដល់ជាដំបូងយើងធ្វើការដេភ្ជាប់ស្មានេះសិនមកបន្ទាប់ពីយើងធ្វើការភ្ជាប់ស្មាអាវហើយគឺមានទម្រង់បែបនេះបងប្អូនណាចានេះខាងមុខហើយនេះគឺខាងក្រោយអញ្ចឹងយើងយកម៉ូតខាងលើរបស់យើងនេះយកមកដាក់ពីលើតួខ្លួនអាវរបស់យើងមកកន្លែងនេះគឺត្រូវដេប្រឡត់បងប្អូនជាងដេបងប្អូនគាត់ចេះណាចាខ្ញុំអត់បានប្រាប់លម្អិតក្បោះក្បាយទេដោយសារបើយើងប្រាប់លម្អិតក្បោះក្បាយគឺវាធ្វើឲ្យវីដេអូនេះវែងខ្លាំងណាស់ចាអញ្ចឹងយើងដេប្រឡត់កជាមួយគ្នាអញ្ចឹងមកហើយកន្លែងនេះគឺយើងត្រូវទុកវាចេញក្រៅបែបនេះដើម្បីធ្វើការចាប់ជីបចាយកមកដេពីលើបែបនេះចាងាយអត់មានអីពិបាកទេបន្ទាប់ពីយើងដេប្រឡត់កនឹងរួចរាល់ហើយយើងមកធ្វើការចាប់ម៉ូតខាងមុខរបស់យើងមកចាសម្រាប់បងប្អូនដែលត្រូវការកាត់ពុំអាវគ្រប់ប្រភេទបងប្អូនអាចទំនាក់ទំនងមកកាន់ខ្ញុំបានតាមរយៈ YouTube ក៏បាន Facebook ក៏បាន TikTok ក៏បានចាហើយប្រសិនបើបងប្អូនមានចម្ងល់អ្វីអាចចូល comment នៅខាងក្រោមវីដេអូនេះបាននាងខ្ញុំនឹងរីករាយឆ្លើយតបរាល់ comment បងប្អូនទាំងអស់បន្ទាប់ពីយើងធ្វើការចាប់ភ្លីខាងក្នុងរបស់យើងហើយយើងមកធ្វើការចាប់ភ្លីខាងក្រៅវិញម្ដងចាគឺយើងចាប់ដូចគ្នាចាប្រសិនបើបងប្អូនមានចម្ងល់អ្វីអាច comment នៅខាងក្រោមវីដេអូបាននាងខ្ញុំរីករាយនឹងចូលទៅឆ្លើយតបរាល់ comment បងប្អូនទាំងអស់ចាអរគុណច្រើនចឹងកន្លែងនេះវាលៀនតិចកាលណាលៀនយើងធ្វើការកាត់តម្រឹមវាមកយើងបត់កន្លែងនេះឲ្យស្អាតសិនចាយើងចាប់ភ្លីអញ្ចឹងមកតបមកយើងបត់មុខដេខាងក្នុងនេះចាដេឲ្យត្រូវបន្ទាត់នេះគឺជាបន្ទាត់ធ្នេជីបរៀងរបស់យើងចាគឺយើងដាក់ឲ្យចំធ្នេនឹងមកកន្លែងដែលលៀននេះយើងធ្វើការកាត់តម្រឹមវាចេញឲ្យអស់មកណាកុំឲ្យឃើញលៀនអញ្ចឹងចារួចរាល់ហើយសម្រាប់ការដំឡើងម៉ូតអាវមួយនេះចាគឺតែប៉ុណ្្នឹងទេចាបន្ទាប់មកយើងធ្វើការតុបតែងដាក់ផ្កាផ្លាអីមកតាមបោះគំរូគេទាំងស្រុងក៏បានដែរហើយឬមួយយើងចេះឆ្នៃដិនអីផ្សេងទៀតក៏បានដែរចានេះគឺខាងមុខហើយនេះគឺខាងក្រោយចាងាយបងប្អូនអត់មានអីពិបាកទេណាសង្ឃឹមថាបងប្អូនអាចយកទៅអនុវត្តបានចាម៉ូតអាវមួយនេះគឺស្អាតហើយសុភាពនិងថ្លៃថ្នូរចាខាងក្រោយខាងមុខកន្លែងនេះបងប្អូនចង់ថែមផ្កាអីទូចទៀតក៏បានដែរចាកន្លែងនេះខ្ញុំដាក់ផ្កាតែមួយទេអ
អរគុណច្រើនចំពោះការតាមដានទស្សនារបស់បងប្អូនតាមពីដើមដល់ចប់ជូនពរបងប្អូនជួបតែសំណាងល្អរកទទួលទានមានបានហេងគ្រប់ក្រុមគ្រួសារជួបគ្នានៅវីដេអូក្រោយទៀតជម្រាបលា